ព្រះរាជអំណោយសម្ដេចព្រះមហាសង្ឃរាជបូគ្រីត្រូវបានចែកទានដល់បងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទមានជីវភាពខ្វះខាតចំនួន120គ្រួសារនៅវត្តអូប្រើសម្ដេចព្រះពុទ្ធាចារ្យទូចសុខវហាសម្ដេចព្រះសង្ឃនាយករងនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាបាននាំយកព្រះរាជអំណោយព្រះរាជទានក្រមការងារមនុស្សធម៌សម្ដេចព្រះមហាសង្ឃរាជបូគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនិងជាព្រះប្រធានគណៈសង្ឃនាយកនៃគណៈធម្មយុត្តិកនិកាយចែកជូនបងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទដែលមានជីវភាពខ្វះខាតចំនួន120គ្រួសារនៅវត្តព្រះពុទ្ធត្រៃរតមង្គលហៅវត្តអូប្រើសដែលស្ថិតនៅភូមិអូប្រើសសង្កាត់អូតាវៅក្រុងប៉ៃលិនខេត្តប៉ៃលិនកាលពីថ្ងៃទី27ខែមិថុនាឆ្នាំ2024ពិធីនេះផងដែរមានការនិមន្តចូលរួមពីព្រះសន្តិមហារតមុនីសានលីព្រះរាជាគណៈថ្នាក់កិត្តិយសជាព្រះធម្មនីរតព្រះមេគុណគណៈធម្មយុត្តិកនិកាយខេត្តប៉ៃលិននិងលោកជំទាវមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភសុំហៀងព្រមទាំងឯកឧត្តមលោកជំទាវពុទ្ធបរិស័ទជាសប្បុរសជនយ៉ាងច្រើនកុះករសម្ដេចព្រះពុទ្ធាចារ្យទូចសុខវហាសម្ដេចព្រះសង្ឃនាយករងនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាមានព្រះរាជបន្ទូលថ្លែងអំណរគុណចំពោះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតដែលជានិច្ចកាលតែងតែគាំទ្រការពារឧបត្ថម្ភដល់គណៈសង្ឃធម្មយុត្តិកនិកាយខ្មែរជារៀងរហូតមកដែលធ្វើឲ្យវិស័យពុទ្ធចក្រនិងអាណាចក្រនៅកម្ពុជាមានភាពរីកចម្រើនគួរឲ្យកត់សម្គាល់ជាមួយគ្នានោះសម្ដេចក៏បានថ្លែងអំណរគុណក្រៃលែងផងដែរចំពោះឯកឧត្តមទេសរដ្ឋមន្ត្រីអ៊ីឈៀនប្រធានក្រុមការងារថ្នាក់ជាតិចុះជួយខេត្តប៉ៃលិននិងលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលខេត្តប៉ៃលិនដែលបានអនុញ្ញាតឲ្យសម្ដេចបានចែកអំណោយជូនប្រជាពលរដ្ឋមានជីវភាពខ្វះខាតចំនួន120គ្រួសារនាឱកាសនេះគឺជាទឹកចិត្តដ៏ធំធេងផងដែរដែលលោកទាំងពីរតែងតែគិតគូរខ្ពស់ពីសុខទុក្ខបងប្អូនប្រជាពលរដ្ឋនិងការផ្ដល់ទានព្រះរាជអំណោយរបស់សម្ដេចព្រះមហាសង្ឃរាជបូគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះពុទ្ធាចារ្យទូចសុខវហាមានព្រះរាជបន្ទូលបញ្ជាក់បន្ថែមថាកិច្ចសប្បុរសធម៌នេះក្រោមបរិច្ចហឫទ័យដ៏ធំធេងរបស់សម្ដេចព្រះមហាសង្ឃរាជបូគ្រីប្រកបដោយក្តីអាណិតស្រឡាញ់ចំពោះបងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទលោកតាលោកយាយចាស់ជរាអ្នកក្រីក្រគ្មានទីពឹងនៅភូមិអូប្រាសសង្កាត់អូតាវៅខេត្តប៉ៃលិននិងដើម្បីចូលរួមយ៉ាងសកម្មជាមួយសម្ដេចប្រមុខរាជរដ្ឋាភិបាលអនុវត្តនៅគោលនយោបាយបញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាផងដែរក្នុងឱកាសនោះផងដែរសម្ដេចព្រះពុទ្ធាចារ្យទូចសុខវហាបានអំពាវនាវដល់ទ្រង់សម្ដេចឯកឧត្តមលោកជំទាវញាតិញោមជាពុទ្ធបរិស័ទមេត្តាជួយជាថវិកានិងសម្ភារៈដើម្បីកសាងវត្តអូប្រាសព្រោះបច្ចុប្បន្នមិនទាន់រៀបចំស្អាតបាតនៅឡើយនោះទេគួរបញ្ជាក់ផងដែរថាព្រះរាជអំណោយរបស់សម្ដេចព្រះមហាសង្ឃរាជបូគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាផ្ដល់ជូនប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតចំនួន120គ្រួសារនៅភូមិអូប្រាសសង្កាត់អូតាវៅក្រុងប៉ៃលិនខេត្តប៉ៃលិនរួមមានអង្ករ25គីឡូក្រាមមី1កែសទឹកស៊ីអ៊ីវទឹកត្រីនិងថវិកាម្នាក់20,000 រៀលផងដែរ